អដ្ឋកថាកោសិយ្យចេដៈព្រះបរមសាស្តាកាលទ្រង់នៅក្នុងឯវត្តចេតពុនទ្រង់ប្ររពธ์មេតុក្រៀមក្នុងនគរសាវត្ថិវណ្យបានលើកថាព្រាមន័យរបស់ព្រាមឧបាសកអ្នកមានសទ្ធាជ្រះថ្លាមួយរូបជាសត្រីប្រព្រឹត្តអាក្រក់យ៉ាងខ្លាំងក្លាថោកទាបលៀមមុខពេលយប់ប្រព្រឹត្តក្បត់ចិតស្วามីពេលថ្ងៃមិនធ្វើការងារអ្វីទាំងអស់ធ្វើពុតជាឈឺ ពេចដកដង្ហើមទុលធំទៅមកទៅមកនោះឯងពេលនោះព្រមសួរនាងថាណាយនាងដកចម្រើននាងមិនស្រួលខ្លួនឬនាងឆ្លើយថាខ ճ ល់វាចាក់សៀតខ្ញុំនោះណាព្រមក៏សួរថាប่าวដូច្នោះបានអ្វីទៅផ្សំគក់នាងក៏ឆ្លើយថាត្រូវបានជាគូផតនឹងប្រេងជាដាំដរប្រណិតប្រណិតព្រមក៏ទៅរកវត្ថុដែលនាងត្រូវការនោះមកអោយធ្វើកិច្ចគ្រប់យ៉ាងដូចជាទិសៈចំណាយឲ្យព្រមណៃពេលដែលព្រមចូលផ្ទះក៏ដេក ពេលដែលព្រៀមជិញអំពីផ្ទះក៏ប្រឡែងលេងជាមួយនឹងសហាយស្មន់ចំណែកឯព្រៀមក៏កត់ថាគំនោលខ្ចល់ដែលចាក់សៀតសរីរៈរបស់ភិរយេអាណិញមើលទៅដូចជាมันមានទីបំផុតនោះទេថ្ងៃមួយក៏កាន់គ្រឿងក្រអូបហើយនឹងគំរំការជាដើមទៅកាន់វត្តចេតពុនបូជាព្រះបរមសាស្តាថ្វាយបង្គំហើយក៏អង្គុយនៅក្នុងទីដ້ອសំគូមួយព្រះដ៏មានព្រះភិជាក៏បានត្រាស់សួរថាមនីព្រៀមប្រហែលអ្វីទៅបាត់យូរម្ល៉េះហ តើក៏បានក្រាបទូលថាមបពុតព្រះអង្គដ៏ចម្រើនខ្ចល់ចាក់សៀតសរីរៈប្រេមណីរបស់ខ្ញុំព្រះអង្គខ្ញុំព្រះអង្គត្រូវស្វែងរកទឹកដោះថ្លាប្រេងជាដើមហើយនឹង ph ោជន់ដល់ប្រណិតប្រណិតទៅឲ្យនាងរាងកាយរបស់នាងចាស់តែធុំថត់ឡើងធុំថត់ឡើងពោះសម្បុលចាស់តែស្រស់ថ្លាប៉ុន្តែរោគខ្ចល់ចាក់ដោតនៅតែដដែលមិនចេះស្រាកស្រានោះទេខ្ញុំព្រះអង្គត្រូវបង្រើននាងជារីរឿយទើបមិនមានឱកាសមកកាន់វិហានេះឯង ព្រះបរមសាស្តាទรงជ្រាបគំនិតអក្រក់របស់ព្រះមណីយាយហើយទើបទ្រង់ត្រាស់ថាមនាលព្រិមមេតុក្រេមកាលដែលយ៉ាងនេះរោគក៏មិនស្ងប់ត្រូវផ្សំថ្នាំយ៉ាងនេះទើបឲ្យសอมគួសំបីតែក្នុងកាលមុនបណ្ឌិតក៏ធ្លាប់ប្រាប់អ្នកហើយដែរប៉ុន្តែអ្នកមិនចាំប្រោះតែហេតុនៃភពមកបាត់បង់កាលដែលព្រិមណក្រាបទូលអរតនេទៅទ្រង់នាំយករឿងនៅក្នុងអតីតកាលមកសម្ដាយដោយតទៅនេះថា ក្នុងអតីតកាលការដែលព្រះបាទព្រមតតសោយរាជសម្បត្តិនៅក្នុងនគរប្រិយន័យព្រះបរមពោធិសត្វបដិសទ្ធិនៅក្នុងត្រកូលមហាសាអរៀនសិលបៈគ្រប់ប្រការនៅក្នុងនគរតកៈសិលាហើយបានជាអាចារ្យទិសាប្រម៉ោកនៅក្នុងនគរប្រិយន័យខត្តិយកុមារនៅក្នុងរេធនីទៀង101និងព្រហ្មកុមារនាំគ្នាមករៀនសិលសាស្រ្តនៅក្នុងសំណាក់ព្រះបរមពោធិសត្វយ៉ាងច្រើន គរិយានោះមានព្រៀមម្នាក់ដែលនៅជន្បទមួយរុករៀនត្រៃវេទនិងវិជាធាន18ប្រការក្នុងសំណាក់ព្រះបរមពុទ្ធិស័តមានភារយានៅក្នុងនគរពេរានស័យនោះឯងគាត់មកកាន់សំណាក់ព្រះបរមពុទ្ធិស័តក្នុងមួយថ្ងៃ2ដង3ដងក្រលរថ្ងៃ ព្រៀមណៃរបស់ព្រៀមនោះជាសត្រ័យដែលមានកល្បិចប្រព្រឹត្តអាក្រក់យ៉ាងខ្លាំងក្លាថោកទាបលិមួករឿងទាំងពួងតាំងពីនេះតើដូចជានៅក្នុងរឿងបច្ចុប្បន្ននេះដែរចំណែកឯព្រះបរមពោធិសត្វកាដែលព្រៀមនោះប្រាប់ថាដោយហេតុនេះតើបខ្ញុំមិនមានឱកាសដើម្បីនឹងទទួលអវាទដូច្នោះក៏ជ្រាបថា មានນະវិការណោដេកបញ្ឆោតព្រៀមនេះឲ្យគិតថាអញត្រូវប្រាប់ឆ្នាំដែលសอมគួឲ្យនាងហើយក៏បានពោថាណៃព្រៀមចាប់ពីពេលនេះទៅអ្នកក៏ឲ្យទឹកដោះស្រស់ហើយនឹងទឹកដោះថ្លាទៅដល់នាងជាដាច់ខាតប៉ុន្តែចូលបុកស្លឹកឈើ5ប្រភេទហើយនឹងផ្្លាឈើ3ប្រភេទជាដើមដាក់នៅក្នុងទឹកនោមគោហើយដាក់ត្រាំនៅក្នុងភីជាអ្នកស្ពន់ថ្មីៗឲ្យក្លិនលោហៈវិចាប់ហើយឯងកាន់យកផ្តៅឬក៏រំពត់រួចពោថាណៃនាងដ៏ចម្រើន ថ្នាំនេះត្រូវនឹងរោគរបស់នាងនាងចូលផឹកថ្នាំនេះចော့ឬមួយក៏មិនដូច្នោះទេក៏ឲ្យក្រោកឡើងធ្វើការងីឲ្យសอมគួរដល់ផតដែលនាងនឹងបរិភោគហើយក៏ត្រូវពោលនៅគៀថានេះប្រសិនបើនាងមិនព្រមផឹកនោះទេក៏ត្រូវយកផ្ដៅឬរំពត់វាយនាងដោយមិនបាច់រອບនោះឡើយហើយចាប់ស្ាក់ទៀញអុកនឹងកែងនាងនឹងក្រោកធ្វើការងីមិនខាន ព្រាហ្មណីទទួលថាប្រពៃណាស់ហើយក៏ផ្សំធ្នាមដល់ព្រះបរមពោធិសត្វបានប្រាប់រួចក៏ពោលថាนายនាងដ៏ចម្រើនក្រោកឡើងផឹកធ្នាមនេះចុះព្រាហ្មណីសុខថាធ្នាមនេះអ្នកណាប្រាប់ឲ្យលោកផ្សំព្រាហ្មណីឆ្លើយថាអាចារ្យរបស់ខ្ញុំប្រាប់ព្រាហ្មណីពោថាយកទៅវិញចុះខ្ញុំមិនផឹកនោះទេព្រ ীম ក៏បានពោលថា នាងនឹងផឹកតាមចិត្តរបស់នាងមិនបានទេហើយស្រវាលរំពត់រួយពលថានាងចូលផឹកដែលឆ្នាំត្រូវនឹងរោគរបស់ខ្លួនបើមិនដូច្នោះទេចូលធ្វើការងីឲ្យសំគួរដល់ផតដែលនាងបរិភោគឲ្យចោះហើយបានពលនៅកេរថាថានាងចូលបរិភោគឲ្យដូចជាសម្ដីចូលលេបធ្នាំឲ្យដូចជាបាយដែលនាងស៊ីហើយមនាលនាងព្រេមន័យជាកោសិយ៍កោតព្រោះវិចានឹងផតដែលនាងបរិភោគហើយទាំងពីរនេះមិនស្មើគ្នានោះទេ នៅក្នុងបົດនោះបានបញ្យលថានាងចៅបរិភោគឲ្យដូចជាសម្ដីអธิบายថាចៅបរិភោគឲ្យដូចជាវិចារដែលនាងបានពោលថាខ ճ ល់ចាក់សៀបខ្ញុំដូច្នោះចៅនាយីចែងឲ្យដូចជាអាហារដែលនាងបរិភោគហើយចៅប្រាប់មកថាខ្ញុំគ្មានរោគទេដូច្នោះហើយធ្វើការងាយដែលត្រូវធ្វើក្នុងផ្ទះម្យ៉ាងទៀតអธิบายថាចៅនាយីតាមការពិតថាខ្ញុំមិនមានរោគទេដូច្នោះហើយធ្វើការងាយអនុច ពីជារបស់នាងដែលពោថាខ្ជលច្រសិតខ្ញុំដូច្នោះនឹងថតដល់ប្រណិតដែលនាងបរិភោគហើយទាំងពីរយ៉ាងរបស់នាងមិនស ாம் គ្នាណោះឡើយព្រោះហេតុនោះចូលក្រោកឡើងធ្វើការងារចច កាលដែលព្រี่ยมពោយ៉ាងនោះហើយធីតានិចកោសយ្យព្រี่ยมគិតថាចាប់តាំងពីពេលដែលអាចារ្យជួយខ្វល់ខ្វាយមកអញមិនអាចបោកប្រាស់ព្រี่ยมណៃតតទៅទៀតបានទេត្រូវតែក្រោកឡើងធ្វើការងារដូច្នោះហើយក៏ក្រោកឡើងប្រកបកិច្ចការតាមទួលនតិរបស់ខ្លួនថែមទាំងជាស្រ្តីដែលមានសិលវិជ្ជាការប្រព្រឹត្តអាក្រក់ដោយខ្លាចក្រែងចំពោះអាចារ្យថា ការដែលអញជាសត្រីប្រព្រឹត្តអាក្រក់ដល់ខ្លាំងក្លាអាចារ្យដឹងអស់ហើយតតេនេះអញមិនអាចនឹងធ្វើដូច្នោះបានទៀតនោះទេសំបីតែនាងព្រះមនីនោះក៏មិនហ៊ានប្រព្រឹត្តអនាចាទៀតដោយការគោរពព្រះបរមសាស្តាបានលើថាព្រះសាមាសម្ពុទ្ធទ្រង់ដឹងរឿងរបស់អញហើយព្រះបរមសាស្តាទ្រង់នាំព្រះធម្មទេសនានេះមកហើយទ្រង់ប្រជុំជាដកថា គូស្វាមីភរិយានៅក្នុងការនោះបានមកជាគូស្វាមីភរិយានៅក្នុងការលលើនេះចំណាយអាយអាចារ្យគឺតថាគតនៃឯង